មកតោមកតោតោរៀបខ្ញុំដាក់ចិត្តខ្ញុំទេចាំងគាត់ចាំងទៅហើយបួនទីដល់ខ្ញុំដាក់អីគុណអូយជួយ500ហើយតែមកកូនស្វាមកដោះអានេះកូនស្អប់ជីកកូននេះមកអត់ទៅណាមកឡើងប្រញាប់ទៅផងនេះឈ្មោះអត់បានទិញអីណាមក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